បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគោរពជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូននិយមតាមដានគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមពិសេសពី Channel A វងតម្រុយឆ្នោតថ្ងៃនេះគឺថ្ងៃទី7ខែ12ឆ្នាំ2021នៅថ្ងៃនឹងដែរ A វងយើងខ្ញុំមានលេខតម្រុយពិសេសឆតសម្រាប់មកចែកជូនពុកម៉ែបងប្អូនដើម្បីឲ្យបងប្អូនជ្រើសរើសយកទៅលេងសងសំណាងដោយហ្វ្រីអត់គិតលុយទៀតហើយដូច្នេះថ្ងៃនឹងអាវងយើងខ្ញុំមាន3តម្រុយសម្រាប់ឲ្យបងប្អូនដូច្នេះបើបងប្អូនពេញចិត្តសូមបងប្អូនតាមដានទស្សនានេះតាំងពីដើមរហូតដល់ចប់ដើម្បីទទួលបានតម្រុយច្បាស់ពីខ្ញុំសម្រាប់យកទៅលេងទាំងអស់គ្នាដោយមិនគិតលុយប្រសិនបើពុកម៉ែបងប្អូនពេញចិត្តសូមជួយឲ្យរូបមេដៃឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តនៅក្នុងការធ្វើលេខបន្តជូនបងប្អូនបន្ថែមរាល់ថ្ងៃប្រសិនបើបងប្អូនចង់ទទួលបានរាល់ការឲ្យតម្រុយថ្មីថ្មីពីអាវងយើងខ្ញុំសូមកុំភ្លេចចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានរាល់ការឲ្យតម្រុយថ្មីថ្មីពីអាវងរាល់ថ្ងៃបងប្អូនកុំភ្លេច Comment ហេង168ដើម្បីយកលៀបយកចេយកហេងយកសំណាងព្រោះលេខ168ជាលេខនាំសំណាងដល់បងប្អូនទាំងអស់គ្នាជាបន្តកុំឲ្យខាតពេលយូរសូមបងប្អូនជួយការឲ្យតម្រុយជាមួយអាវងយើងខ្ញុំពេលនេះតែម្ដងតើអាវងឆ្នោតចាញ់អាយ57លេខតម្រុយដែលល្អខ្ទង់ទី1មានលេខ57បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តអាវងឆ្នោតចាញ់អាយ89លេខតម្រុយដែលល្អខ្ទង់ទី2មានលេខ89បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចាញ់អាយ28លេខតម្រុយដែលល្អខ្ទង់ទី3មានលេខ28បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានអញ្ចឹងតម្រុយអាវងយើងខ្ញុំប្រចាំថ្ងៃទី7ខែ12ឆ្នាំ2021គឺមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាចុងក្រោយខ្ញុំសូមជូនពរឲ្យបងប្អូនហេងជូនពរឲ្យបងប្អូនសងសំណាងត្រូវបានច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងជួបការឲ្យតម្រុយអាវងឆប់ថ្ងៃស្អែកជាបន្តទៀត